បីចំណុចនេះ Android ធ្វើបានតែ iOS ធ្វើមិនបាន។បីចំណុចនេះឃើញហើយ fan iPhone ខ្មាស់ fan Android តែម្ដងដែលមានចំណុចតូចតូចបីលើប្រព័ន្ធប្រតិបត្តិការ iOS និង Android ដែលអ្នកប្រើ iOS ឃើញហើយអាចសរសើរថា Android ពិសេសជាង។ចំណុចនោះមានដូចជាទីមួយការបិទកម្មវិធីលើ Background លើ iOS អាចបិទកម្មវិធីម្ដងបានតែមួយតែនៅលើ Android អាចបិទកម្មវិធីម្ដងបានទាំងអស់។ ទី2ការបដូរទីតាំង icon នៅលើ home screen របស់ iOS มันអាចបដូរទីតាំង icon ស្រេចតែចិត្តបានឡើយប៉ុន្តែនៅលើ Android អ្នកអាចបដូរទីតាំង icon បានស្រេចតែចិត្តដាក់វានៅកន្លែងណាក៏បានដែរទី3មុខងារដំណើរបន្ថយសម្លេង នៅលើ iOS បន្ទាប់ពីជជែកបូតុងសម្លេងនេះអាចដំណើរត្រឹមសម្លេងមួយមុខប៉ុណ្ណោះដូចជាសម្លេង call សម្លេងរបស់កម្មវិធីប៉ុន្តែនៅលើ Android វិញវាអាចដំណើរការប្ដូរសម្លេងលើមុខងារជាច្រើនដូចជាសម្លេង call សម្លេងកម្មវិធីសម្លេងសារដំណឹងឬសម្លេងប្រព័ន្ធ setting ជាដើមនេះគឺជាការប្រៀបធៀបត្រួសៗរវាងមុខងារទុយច3របស់ iOS និង Android តែប៉ុណ្ណោះ